ចាជាការពិតណាស់លោកគ្រូអ្នកគ្រូការបង្រៀនតាមជំហានពិតជាមានសារៈសំខាន់តែសូមលោកគ្រូអ្នកគ្រូចងចាំថាការបង្រៀនតាមជំហានតែម្យ៉ាងមិនប្រកបថាមានប្រសិទ្ធភាពទាំងស្រុងនោះទេចាហើយដូច្នេះហើយលោកគ្រូអ្នកគ្រូត្រូវមានចំណុចចងចាំមួយចំនួនដែលត្រូវអនុវត្តស្របគ្នាក្នុងពេលបង្រៀនដើម្បីធានាថាសកម្មភាពបង្រៀនបានចប់តាមពេលវេលាកំណត់ហើយធានាថាសិស្សបានចូលរួមសកម្មភាពទាំងស្រុងនិងពេញលេញជាពិសេសគឺសិស្សចេះអានចាចំណុចចងចាំដំបូងគេនោះគឺសូមលោកគ្រូអ្នកគ្រូនាំសិស្សអានតួអក្សរនីមួយនីមួយដោយប្រើកូដវិធីគ្រូធ្វើគ្រូនិងសិស្សធ្វើនិងសិស្សធ្វើចាចំណុចដែលត្រូវចងចាំបន្ទាប់ទៀតប្រសិនបើសិស្សណាមិនចូលរួមឬក៏ជួបការលំបាកនៅក្នុងការអានលោកគ្រូអ្នកគ្រូត្រូវអានតួអក្សរនោះឲ្យច្បាស់ច្បាស់ហើយត្រូវទាញអារម្មណ៍សិស្សដើម្បីឲ្យសិស្សមើលមកគ្រូចាចំណុចចងចាំមួយទៀតដែរគ្រូត្រូវដើរទៅជិតនិងស្ដាប់សិស្សដែលជួបការលំបាកក្នុងការអានតួអក្សរដើម្បីជួយពួកគេឲ្យវឹកហាត់អានឲ្យបានច្រើនដងចាចំណុចមួយទៀតសូមលោកគ្រូអ្នកគ្រូចងចាំថាក្រៅពីដាក់ពួកគេឲ្យអង្គុយតុមុខចិត្តក្តារខៀនលោកគ្រូអ្នកគ្រូត្រូវយកចិត្តទុកដាក់ចំពោះពួកគេជាពិសេសដើម្បីធានាថាពួកគេអាចមើលឃើញកាយវិការគ្រូច្បាស់ពោលគឺធ្វើដូចគ្នាទៅនឹងចំណុចផ្ដោតខាងលើចាចំណុចចុងក្រោយលោកគ្រូអ្នកគ្រូត្រូវប្រកាសថាសិស្សអាចមើលឃើញតួអក្សរច្បាស់និងលឺគ្រូបន្លឺសូរអក្សរច្បាស់ជាពិសេសគ្រូត្រូវទាញចំណាប់អារម្មណ៍សិស្សដើម្បីឲ្យសិស្សមើលមកគ្រូក្នុងខណៈពេលដែលគ្រូបង្ហាញតួអក្សរនិងអានចាខ្ញុំសូមរំលឹកលោកគ្រូអ្នកគ្រូថាសកម្មភាពបង្រៀនការស្គាល់តួអក្សរថ្មីនេះពិតជាមានសារៈសំខាន់ពីព្រោះថាការស្គាល់តួអក្សរថ្មីគឺជាទំនាក់ទំនងរវាងតួអក្សរនិងសូរហើយមួយវិញទៀតការស្គាល់តួអក្សរថ្មីគឺជាសកម្មភាពមួយដែលជួយឲ្យសិស្សចេះផ្សំប្រកបអក្សរនិងអានពាក្យចានៅពេលនេះដើម្បីឲ្យលោកគ្រូអ្នកគ្រូកាន់តែមានភាពស្ទាត់ជំនាញសូមលោកគ្រូអ្នកគ្រូចូលទៅក្នុងក្រុមតូចដើម្បីវឹកហាត់សកម្មភាពបង្រៀនការស្គាល់តួអក្សរថ្មីទាំងអស់គ្នាសូមអរគុណ